នៅតែទៀតនៅនាងមួយនេះកញ្ញានេះចាប់កញ្ញានេះខ្លីខ្លីទៅនេះកញ្ញាអីនេះនេះដាក់ទូលព្រះមង្គមនាងខ្ញុំម្ចាស់នាងកញ្ញាយល់ខុសទេគេមិនដែលប្រើជាងឈ្មោះអិនហុំជាសិស្សថ្នាក់ទី2កនៃវិទ្យាល័យក្រស៊ីសុវត្ថិអរឧត្តមថាខ្ញុំម្ចាស់នេះចុះលោកទូលព្រះមង្គមនាងខ្ញុំអញ្ចឹងទូលព្រះមង្គមទីខ្ញុំណានាងខ្ញុំម្ចាស់ណែគេមិនដែលនិយាយទូលព្រះមង្គមទេនាងឯងក៏និយាយនឹងព្រះអង្គម្ចាស់នឹងស្ដេចនឹងអីថាទូលព្រះមង្គមគឺថាខ្ញុំម្ចាស់អាត្មាប្រាប់ទៅចុះខ្ញុំម្ចាស់ឈ្មោះអិនហុំជាសាស្ត្រឋានៈទី2កោវិទ្យាល័យប្រសិទ្ធិសុវណ្ណខ្ញុំម្ចាស់មានសេចក្តីឆ្ងល់អំពីពាក្យមួយម៉ាត់ដែលហៅថាពិសេសឬវិស័យដែលក្រសួងឃោសនាការធ្លាប់តែផ្សាយតាមវិទ្យុជាញឹកញាប់ពាក្យនេះតាមសេចក្តីយល់របស់ខ្ញុំម្ចាស់គួរទុកប្រើចំពោះពាក្យសម្ដីរបស់វីរៈបុរសអង្គណាមួយដែលជាកំពូលនៃរដ្ឋឧទាហរណ៍ដូចជាព្រះរាជអង្គការនៃសម្ដេចព្រះប្រមុខរដ្ឋទើបសង់មិនត្រូវយកមកប្រើជាសាធារណៈច្របូកច្របល់គ្នាឡើយដូចសប្តាហ៍ថ្ងៃនេះក្រសួងឃោសនាការតែងតែផ្សាយជាព័ត៌មានឬដំណឹងពិសេសឬដំណឹងពិសេសរោងភាពយន្តសូរិយាលេងរឿងឥណ្ឌារឿងរស្មីចន្ទ្រាទួលតាពូងអេមែនញ៉ាំកសេខុសទេញ៉ាំកញ្ញាកសេខុសទេគេមិនថាទួលតាពូងទេមែនតាឈ្មោះពូងក៏ធ្វើទួលនឹងណាមែនទួលរបស់តាពូងទេទួលទំពូងពីព្រោះដើមមានដើមទំពូងដុះនៅនឹងអាត្មានៅពិសាមណែលោកគ្រូប្រើឲ្យទៅរកសបកទំពូងនៅនឹងចាំស្ដាប់ណាឥឡូវទៅជាតាពូងអស់ទួលទំពូងគឺដើមទំពូងវាដុះនៅនឹងពីដើមឥឡូវថាទំពូងនេះចុះទួលទំពូងលេងរឿងប្រជិនវងឬវិថីទឹកឃ្លាំងមានដល់សាលារៀនកាត់ដេឡាជាដើមតើហេតុអ្វីបានជាក្រសួងឃោសនាការចេះតែផ្សាយព័ត៌មានឬដំណឹងពិសេសបើនិយាយពីរឿងកុនលខោនឯនោះទៅវិញខ្ញុំម្ចាស់ដូចព្រៀមព្រៀមស្មានតែពរិយអង្គការនៃសម្ដេចសហជីវិនអាត្មាមិនសូវមើលមិនមើលពាក្យនាងកញ្ញាឯងអស់ទេតែខំខ្លាចគេវាពាក្យអីខ្ទាំងអាត្មាមិនលោកចោលពាក្យនេះមានខ្លះដូចបែបបញ្ចោគរោគខ្លាំងមួយទៅបន្ទោសលើឃោសនាការជាតិផងណាអ្នកលោកឃោសនាការជាតិណានាងនឹងបន្ទោសហ្នឹងមើលថានេះទៀតហេតុនេះសូមសម្ដេចជាម្ចាស់ក្រុងម្ចាស់យកពាក្យមួយមុខនេះទៅដាក់ក្នុងរបៀបវារៈប្រជុំអសរសាពិភាក្សាសម្រេចឲ្យខ្ញុំម្ចាស់ផង
ពិសេសហើយវិស័យនោះនាងកុំឆ្ងល់នាងអិនហុកមកកុំឆ្ងល់កំពុងរៀនផងអាត្មាសុំបញ្យលពាក្យនឹងតែមួយទេតែមួយទេអាត្មានឹងបញ្យលវិស័យនឹងហើយវិស័យនឹងបើប្រែទៅមានច្រើនណាស់យ៉ាងណាស់មកអំពីរូបសត្វដើមមកពីវិហើយនឹងសេសាវិនឹងគឺជាបុព្វបត្តិបលីគេហៅបុព្វបត្តិប្រែបុព្វបត្តិមកដាក់ខាងដើមជាទូឧបសគ្គដែលបរិង្គហៅថាព្រេពិកអាត្មាមិនសូវចេះបរិង្គគាត់មកម៉ាត់មិនព្រេពិកគេដាក់មកវិហើយនឹងសេសាវិនឹងប្រែថាផ្សេងផ្សេងប្រែថាជាក់ស្ដែងប្រែថាណាស់ណាអីក៏បានដែរវិនឹងជាសេចក្តីច្រើនណាស់ព្រោះកាលណាវិនឹងវនៅសេសាសេសាប្រែថាសល់ថាសំណល់អញ្ចឹងទៅវិញតាប៉ុន្តែដល់វិវមនៅពីលើជាមួយសេសាទៅជាប្រែថាថ្លៃថ្លាថាខ្ពង់ខ្ពស់ថាប្លែកអញ្ចឹងទៅវិញសេសាហ្នឹងវិសេសាហ្នឹងក៏ខ្មែរយកមកប្រើដើម្បីឲ្យបានទៅជាទីនេះគេយកវោជាពោទៅជាពិសេសាគេហៅថាពិសេសមួយនៅជាវិសេសពាក្យថាវិសេសគេនិយាយពីរបស់ទ្រព្យអីឬស្រុកទេឬអវ័យដែលវាថ្លៃថ្លាវាខ្ពង់ខ្ពស់វាមានតែមួយឬក៏សត្វតល្អហ្នឹងគេហៅថាវិសេសពុំនោះសោកំពីដែលការសភុច្បាប់ណាដែលវាក្រៅផ្លូវការបើខាងពុទ្ធសាសនាគឺក្រៅពីបត្រៃបិដកក្រៅពីអដ្ឋកថាពីកំងចែរបស់បត្រៃបិដកកំពីនោះឯងគេហៅបកករណៈវិស័យគេហៅបកករណៈវិស័យបើនិយាយចាក់ពាក្យខ្មែរចំណុចគេថាបកវិស័យបកករណៈនោះគឺបកវិស័យជាកំពីដែលតែងឡើងក្រោយដោយវោហាររបស់អ្នកតែងមិនអាងដល់កពីតិកាអីគ្រប់គ្រាន់ទេគេយកវោហារយកមតិយកបលគេហៅអត្តនោម័តនោះគឺយកបលរបស់ខ្លួនគេយកមកតែងអានឹងគេហៅថាកម្ពីវិស័យដែរប៉ុន្តែខ្មែរយកមកប្រើគួរឲ្យស្គាល់ដែរពាក្យតដដែលគ្រាន់តែយកវោធ្វើជាពលទៅជាពិសេសបានជាក្តីខុសគ្នានឹងពាក្យថាវិស័យពាក្យនេះគេប្រើស្ទើរថាច្រើនណាស់ដូចគេឆ្លើយប្រគោណាជាម្ចាស់ជីវិតថាប្រគោណាថ្លៃវិស័យប្រគោណាថ្លៃវិស័យនឹងឆ្លើយថាហៅថាឈ្មោះអីថាណែដួងដួងឯងមកណាប្រគោណាថ្លៃវិស័យប្រគោណាវិស័យនិយាយក៏បាននឹងគឺថាលើកលួងលើកព្រះអង្គនឹងថាជាបកករណានឹងហៅបកករណានឹងថាព្រះអង្គមានសេចក្តីអាណិតគេដល់អតិកៈរណាទៅជាបកោណានោះថ្លៃវិសេសគឺបានសេចក្តីថាព្រះអង្គនឹងមានតម្លៃខ្ពង់ខ្ពស់ក្រៃលែងជាងអ្នកដទៃហើយបកោណាថ្លៃវិសេសជាពាក្យសន្មតរាជសព្ទចុះបើមកជាពិសេសវិញប្រែថាថ្លៃដែរគេបំថ្លៃមកដើម្បីឲ្យមានសេចក្តីថាជាបច្ចេកទេសថាជាដោយឡែកថាជាអីចេះវិញអត្តមាសំទៀងឧទាហរណ៍ដែលប្រើសោះថ្ងៃនេះឧបមាថាឯកឧត្តមនឹងលោកមានរថយន្តលោក3គ្រឿងរថយន្តមួយនោះស៊ីតូអែននោះលោកទិញមកដើម្បីឲ្យកូនចៅប្រើទៅផ្សារទៅផ្សោឆក់កាបៀតញ៉ៃអាយតាមដំណើរប្រើខ្លះអញ្ចឹងទៅ
ាហ្នឹងគេហៅថារថយន្តសាមញ្ញមានរថមួយយន្តមួយនោះលោកប្រើផ្ទាល់ខ្លួនទៅគឺថាលោកទៅណាលោកប្រើតាមធម្មតាទៅធ្វើការទៅការិយាល័យទៅប៊ីរូលោកលោកជិះអាហ្នឹងទៅអានេះជារថយន្តផ្ទាល់ខ្លួនទៅណោមានរថយន្តមួយនោះថ្លៃខ្លាបន្តិចមិនសូវប្រើទេគឺលោកសម្រាប់ប្រើចេញមុខចេញមាត់គឺថាទៅកាន់ទីប្រជុំធំឬទៅគាល់ប្រគូណាទៅបរិទ្ធវាំងអីលោកប្រើរថនឹងគេហៅរថយន្តពិសេស special ហៅឡើងត្រង់បារាំងថា special special ហ្នឹងអានេះគេហៅពិសេសសេចក្តីណាមួយដែលវិទ្យុក្តីផ្សាយចំណឹងជាចំណឹងដោយឡែកមិននិយាយទៅប្រែថាដោយឡែកហើយសេចក្តីនោះមិនមែនជាសាធារណៈទេគឺវាមានដោយឡែកវាផ្លែកមកគេថាតំណឹងពិសេសព្រោះនាងឯងមិនក៏ទុកខឹងពិសេសហ្នឹងពិសេសហ្នឹងមិនមែនសម្រាប់តែសម្ដេចព្រះប្រមុខរដ្ឋទេប្រើបានជាសាធារណៈទៅទាំងអស់យើងក៏ប្រើបានរបស់អីទៅវាផ្លែកដែលគេមិនសូវយកមកនិយាយមកថាហ្នឹងជាពិសេសអញ្ចឹងណាដូចល្មមស្ដាប់បានហើយមើលអាត្មាថាម៉េចមានកត់ទុកនេះអានេះពិសេសមួយទៀតដូចអានេះគេប្រើវិស័យដែរគឺមនុស្សបើតាមបាលីនោះគេថាអ្នកតារណាការណាំងគេហៅមនុស្សនឹងប្រែទៅស្ដាប់វិសត្តវិសេសោឬវិសេសសត្វតោពីព្រោះយកបាត់ដតីនឹងមកសំទៅប្រែថាម៉េចមនុស្សនោះមនុស្សមកពីម៉ាន់ម៉ោងណោយើងអានម៉ាន់ឬម៉ោងក៏ថាដូចគេប្រែថាដឹងហើយផ្សំនឹងឧស្សៈឧស្សុភិកឧបចៃម៉ាន់នឹងឧបទៅជាមនុស្សអសសេអសណែរូម៉ាន់ទៅឃើញមើលលោកមកសេងតិចណាអសេទៅសេងមក M M A NMAN បើយើងអានតាមម្ល៉េះគេថាម៉ាណាក់ប៉ុន្តែថាម្នាក់ហ្នឹងគាត់ថាគេថាអានថាម៉ាន់ហើយអុកអុកទីទេម៉ាន់ចាំទេព្រឹសគឺក្អែកអើចាំហើយអូសោទីអេទីម៉ាន់នឹងអូចុះអូនឹងមកពីអីអូនឹងសុភិកបច្ច័យសម្រាប់ចុះមកឲ្យទៅជានាមអសោពីព្រោះម៉ាន់នឹងប្រែថាដឹងដល់បំបែកវេទៅជាមនតិគេដឹងមនន្តិគេទាំងឡាយដឹងមកណសេឯងដឹងមនាមនេះអញដឹងខ្ញុំដឹងមនាមយើងទាំងឡាយដឹងវាចឹងទៅវិញអានឹងបំបែកវេព្រោះដូចជាសរសេរទីអីចឹងដូចខាងអញ្ចឹងចុះឥឡូវបើឲ្យមកជានាមមកនឹងពាក្យនេះចុះផ្សំអុះបច្ច័យទៅជាមិនទៅជាមនុស្សប្រែថាអ្នកដឹងនៅការខុសនឹងត្រូវដឹងនៅហេតុខុសនឹងត្រូវចុះបើយើងយកពាក្យនឹងមិននិយាយថាស្អីអ្នកដឹងខុសត្រូវថាសត្វវិស័យគេហៅសត្វវិស័យពីព្រោះវាសត្វទាំងអស់គ្នាវាសត្វទាំងអស់គ្នាគូក៏សត្វស្បៃក៏សត្វមនុស្សយើងនឹងក៏សត្វព្រំទេវតាអីក៏សត្វពីព្រោះសត្វតនឹងប្រែថាអ្នកជាប់ចំពាក់ដោយអារម្មណ៍ឡើយណ៎កំណត់ហ្នឹងគេហៅសត្វតហ្នឹងប្រែថាមនុស្សដែលនៅចម្ពាក់ចាក់ចិន
នឹងការខុសការត្រូវការអាក្រក់ការល្អសពគ្រប់នឹងគេហៅសត្វព្រោះចុះមនុស្សនេះជាអីថាសត្វដែរប៉ុន្តែសត្វនឹងសត្វវិសេសតែមិនហៅសត្វវិសេសថាសត្វដែលទីទីពីគោក្បីនឹងយើងនិយាយឲ្យជ្រៅនេះគេនិយាយចឹងថាសត្វវិសេសជាអ្នកដឹងខុសត្រូវអានឹងហៅមនុស្សតែចុះបើស្រីទៅជាមនុស្សស្រីប៉ុន្តែយើងមិនដែលប្រើមនុស្សស្រីទេប៉ុន្តែបាលីគេមានមនុស្សសោសត្វវិសេសប្រុសថាមនុស្សប្រុសមនុស្សស្រីមនុស្សស្រីប៉ុន្តែឥឡូវបើយើងយកអានឹងមកប្រើថានេះឃើញមានមនុស្សស្រីម្នាក់ដើរទៅជើងទៅនោះមិនដែលចេះសោះថាមនុស្សស្រីមនុស្សប្រុសប៉ុន្តែត្រូវជ្រាបថាមនុស្សនឹងមកពីប្រែថាអ្នកដឹងខុសត្រូវមួយទៀតមានន័យមួយទៀតក្រៅពីព្រះពុទ្ធសាសនាមកពីមនុស្សហើយនឹងអបច្ចៈអបច្ចៈប្រែថាកូនចៅថាពូពងមនុស្សគឺប្រចៅមនុស្សដែលជាស្ដេចកើតដំបូងព្រះពុទ្ធគេហៅបឋមកស័តនោះតែកើតឡើងមានទឹកមានដីនៅឥណ្ឌានោះទេមិនមែននៅស្រុកខ្មែរយើងទេប្រទេសកម្ពុជាកាលនោះនៅជាសមុទ្រទេហូចស្ដេចនឹងហើយដែលដំបូងព្រះពុទ្ធបានគេហៅក្សត្រិយៈហៅតាមសង្ឃគេថាក្សត្រិយៈហៅតាមបាលីថាខត្រិយៈប្រែមកថាម៉េចថាម្ចាស់ស្រែមេស្រែពីពលដើមដំបូងមានប្រយោជន៍អីគ្រាន់តែត្រួតត្រាលើស្រែចំការអញ្ចឹងមកវាយូរមកណាតែគ្រាន់តែត្រួតត្រាលើស្រែចំការគេធ្វើដល់គ្នាអញ្ចឹងមួយឆ្នាំមួយឆ្នាំគេជូនគេថ្វាយស្រូវអង្ករឲ្យមើលទៅលោកចេះតែទទួលសោយសេចក្តីសុខទៅប្រជាដែលដំបូងប្រផុតនឹងក្នុងព្រានប្របានមនុស្សមានក្មួយមួយឈ្មោះមនោសារៈមនោសារៈនេះជាគ្រូច្បាប់បានឯកឧត្តមបញ្ជាទីច្បាប់បុរាណជានមស្ការគោរពមនោសារៈហ្នឹងណានឹងគឺជាក្មួយរបស់ប្រជាមនុស្សបានជាពួកយើងដែលកើតតមកហៅមនុស្សមិនក៏ហៅមនុស្សថាជាពូជពងរបស់ប្រជាមនុស្សអានេះបែបមួយបើនិយាយក្រៅពីរបៀបពុទ្ធសាសនាតាមពងសាវតារលោកណានេះអាត្មាធៀបដោយឡែកផ្សេងទេនិយាយពីពិសេសហ្នឹងគឺជាហៅសត្វពិសេសហ្នឹងជាពិសេសដោយពិសេសឧបមាថាគេនិយាយចឹងទៅក្នុងចំណុំចំណោមដោយសម្ដេចវណ្ណលោកស្ដេចទៅខេត្តក្រៅថាអីចឹងទៅមានលោកស្វាយខេត្តមានលោកប្រឡាត់ខេត្តប្រឡាត់ស្រុកពុជួយអីឬមេឃុំអីជាដើមព្រោះគេសង់សាលាសង់សាលារៀនទៅអីចឹងព្រះអង្គលោកទៅអ្នកសម្ពោធប្រទៀនកាត់ខ្សែបូអញ្ចឹងទៅប៉ុន្តែនៅក្នុងបੰដាមនុស្សទាំងអស់ដែលមកជួបជុំនឹងតាដែលធ្វើការនឹងអ្នកណាដែលចេញប្រកាសជាច្រើនជាងគេអ្នកណាដែលយកចិត្តទុកដាក់ជាងគេនឹងគេនិយាយទៅដោយសម្ដេចថាសម្ដេចឪមានប្រទេសរីករាយគេអរណាស់នឹងអរកូនចៅដែលបានកសាងអ្នកសាលារៀនភូមិដំនេះល្អស្អាតកុំខាននេះសូមអរគុណទាំងអស់គ្នាដែលបានជួយពួតដៃគ្នាធ្វើនេះជាពិសេសអរគុណចំពោះលោកស្វាយខែគឺលោកស្វាយខែនោះគេធំជាងគេផ្ដើមការហ្នឹងនឹងជាពិសេសអុយនាងកញ្ញាប្រកាន់ថាសម្រាប់ថាសម្ដេចក៏ប្រមុខរដ្ឋបានសម្ដេចក៏ប្រើបានយើងក៏ប្រើបាន
ដូចជាយើងទៅវិណាឯណាបុណ្យទានអីឬយើងទៅជាភ្ញៀវពលឺគេយើងនិយាយថាខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាជាពិសេសគឺមីងម៉ៅមីងម៉ៅក៏ចាត់ការនឹងគឺថាគាត់នួយហត់ជាងគេណាស់អញ្ចឹងក៏យើងនិយាយបានគឺថាដោយឡែក specially បាទគេស្ដាប់បានហើយនាងកញ្ញាប៉ុណ្ណឹងអាត្មាសូមដោះស្រាយទៅនឹងនាងកុំឆ្ងល់កុំឆ្ងល់នឹងពិសេសហើយវិស័យនោះអេនាងនេះនិយាយគាត់នេះណាបាទអាត្មាមិនមើលទេថាថាតើលឺវាជុកថាដំណឹងពិសេសអីចង់តែមិនសូវចង់ស្ដាប់ទេខំណាមិនក៏ប្រញាប់អញ្ចឹងកុំខឹងកុំអីខំរៀនទៅគេឯងចង់ចំអន់នាងនឹងទេគេមើលទៅកញ្ញាកញ្ញាថាផ្ដាល់មានផ្ទះសបែងទៅស្បឆ្លងប្តីទេអញដូចជាបែបមុតមមណាសុំទួយនាងឯងកុំខឹងអាត្មាដោះស្រាយលឿននិយាយឲ្យស្អាតទេអស់បណ្ដាលThank you.